នេះយើងមានស្ដាច់អាហារអំប៉ន Super Super ស៊ូសេងហួស្ពីរ៉ូណាធៀបផ្សំ32មុខចាសម្រាប់ជំងឺរ៉ាំរ៉ៃយូខាឆ្នាំដូចជាបញ្ហារំលងបាតចាដុំសាច់ដុំគិសបញ្ហាអាលៀកតបៅដូចគ្នាតែកម្រិតមួយដែលអ្នកជំងឺមិនទាន់ដាបខ្លាំងមិនទាន់ដេកទេមិនទាន់ដាច់បាយណាចាមកកំប៉ុង250គ្រាប់ខ្សែសាវា Fiber ចា Organic Fiber នេះសម្រាប់ថែទាំសុខភាពជំងឺស្រាលស្រាលពះវៀននេះហ្នឹងចាញ៉ាំសាច់ស្អាតស្បែកសាច់សាច់ចាំយុវែងមុំទាំដូចជប៉ុនដូចអីហ្នឹងនេះមកកំប៉ុង250គ្រាប់$25ចា